ដ្រូនរបស់អ៊ុយក្រែនចូលទៅមូស្គូលើកនេះ300ដ្រូនខ្ញុំបាទជឿថាប្រហែលជាមិនខ្វះទេពីព្រោះគាត់បាញ់140ជាងតែអាខុសគោលដៅនឹងក៏វាមានស្អីក៏វាមានដែរដូច្នេះអ៊ុយក្រែនគាត់គិតរួចហើយថាទៅច្បាស់ជាប៉ះប៉ះសំណាញ់ការពារដែនអាកាសរបស់រុស្ស៊ីអញ្ចឹងបើប៉ះឲ្យវាប៉ះខ្លះដល់ដាក់ឲ្យច្រើនទៅវាអាចធ្លាយហើយធ្លាយមែនទៀតចូលទីក្រុងមូស្គូតែសំខាន់គឺជាក្រុងនឹងឯងអ្វីដែលសំខាន់ជាងគេនោះទៀតគឺពលានយន្តហោះ3ត្រូវផ្អាកដំណើរការទៀតកាលពីថ្ងៃទី7ដែរទេណា7ឥឡូវនេះ11ដូច្នេះព័ត៌មានយើងបានទទួលពីម្សិលមិញណាបាទព័ត៌មានបានទទួលពីម្សិលមិញអញ្ចឹងយើងយកមកផ្សាយជូនថ្ងៃម្សិលមិញថ្ងៃទី10ដូច្នេះ3ថ្ងៃព័ត៌មានតម្រាំតែបានព័ត៌មាននឹងមកតែក្នុងនោះ7ថ្ងៃទី7ទៅហើយតែដូចវាតូចតិចតួចក៏តែក្នុងប្រហែលថ្ងៃនេះ7 8 9នោះគឺធ្វើការរហូតឯណាដ្រូនចូលទៅរហូតតែអាខ្លាំងមែនតើហ្នឹងបិទត្រូវបិទពលានយន្តហោះនៅមូស្គូនឹង3កន្លែងឃើញណាបាទប្រិមិត្តនឹងឃើញរូបភាពពលានយន្តហោះបិទពលានយន្តហោះហើយអ្នកដំណើរនៅប៉ាសេកប៉ាសាចភ្នាក់ផ្អើលខ្លាំងមែនតើដោយសារថាគាត់ខ្លាចអាដ្រូននឹងធ្លាក់មកចាំអាគារនេះទេទេទេភាពនៅខាងក្រៅពលានយន្តហោះទេណាបាទនេះពលានយន្តហោះប្រិមិត្តឃើញកន្ទុយយន្តហោះទេបាទនេះហើយគឺពលានយន្តហោះរបស់រុស្ស៊ីនៅទីក្រុងមូស្គូដែលដ្រូនរបស់អ៊ុយក្រែនចូលទៅដល់ទៀតបាទចូលទៅដល់ដូច្នេះនេះគឺជាហានិភ័យធ្ងន់សម្រាប់លោកពូទីនហើយក៏វាក៏បង្ហាញឲ្យឃើញថាតើការដែលបាញ់ចូលទៅប្រទេសអ៊ុយក្រែនដែលរុស្ស៊ីបាញ់ហើយបាញ់ទៀតបាញ់ហើយបាញ់ទៀតបាញ់ដល់អត់សំចៃដៃនោះប្រិមិត្តជ្រាបទៀតថាមួយសប្តាហ៍នេះសំទុកមួយសប្តាហ៍កន្លងមកនេះតើរុស្ស៊ីបាញ់មីស៊ីលចូលទៅអ៊ុយក្រែនដោយអរិះកន្លែងនោះ800គ្រាប់ទៀត800គ្រាប់អូហូ800គ្រាប់មីស៊ីលមិនធម្មតាទេណាទីណាហើយយ៉ាងតើអាប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនហ្នឹងក៏វាធ្លាយដែរទៀតអាសំណាញ់ហ្នឹងវាធ្លាយដែរអញ្ចឹងទៅក៏ប៉ះចំប្រជាជនស្លាប់តែលើកនេះដោយសារថាវាមកច្រើនពេកដោយលោកពូទីននឹងអត់គិតពីមនុស្សធម៌សោះអត់គិតពីថាវាប៉ះពាល់ជីវិតប្រជាជនស្រលត្រង់របស់អ៊ុយក្រែនហ្នឹងសោះទើបអ៊ុយក្រែនសម្រេចចិត្តដ្រូនដែលគាត់ផលិតបានទាំងប្រមាណហ្នឹងទៅហើយទៀតទៅអត់បានហើយធ្វើគ្នាមកជាងធ្វើបាបគ្នាមកជាង2ឆ្នាំហើយចូល3ឆ្នាំហើយចេះតែទ្រាំរហូតឥឡូវទៅទូជឲ្យសម្ព័ន្ធមិត្តលោកខាងលិចហ្នឹងឲ្យអនុញ្ញាតឲ្យគ្នាដើម្បីនឹងបាញ់ទៅបានចោះដើម្បីកំទេចអាមូលដ្ឋានយោធារបស់រុស្ស៊ីហ្នឹងកុំឲ្យមានកន្លែងដំខោះយន្តហោះឡើងដើម្បីបាញ់មីស៊ីលចូលមកប្រទេសរបស់គេក៏ប៉ុន្តែសំណើនេះក៏នៅមិនទាន់បានទទួលពីសហរដ្ឋអាមេរិកនៅឡើយទេតែអ៊ុយក្រែនក៏បានប្រើដ្រូនរបស់ខ្លួនដែលសងំផលិត2ឆ្នាំមកហើយនេះហើយក៏បានប្រើដ្រូននេះដើម្បីនឹងបង្ហាញរុស្ស៊ីវិញថាតើទុកលំបាកនៃការដែលមានគ្រាប់បែកមានមីស៊ីលចូលទៅដល់ទីក្រុងឬក៏ទីប្រជុំជនរបស់អ្នកតើមានអារម្មណ៍ដូចម្ដេចដែរវាដូចអារម្មណ៍ដូចប្រជាជនរុស្ស៊ីដែលរងទុក្ខរងការលំបាកដែលរុស្ស៊ីស្រោចនៅមីស៊ីលមកលើក្បាលប្រជាជនរបស់គេនោះ3ឆ្នាំនោះដែលប្រជាជនទាំងអស់នោះគ្នាអត់ដឹងអីសោះតើហេតុការដែលកើតឡើងនៅប្រទេសរុស្ស៊ីវិញពីប្រហែលថ្ងៃនេះមានអារម្មណ៍ដូចម្ដេចដែរក្នុងនោះអ្នកវិភាគមួយចំនួនវាតម្លៃថាពិតជាធ្វើឲ្យលោកពូទីនគិតខ្លាំងមែនទែនអាចថាកាន់តែមានកំហឹងហើយក៏ប្រើមីស៊ីលឥឡូវហ្នឹងតាមព័ត៌មានថាមីស៊ីលរបស់អ៊ីរ៉ង់បានទៅដល់រុស្ស៊ីប្រហែលជា200ជាងគ្រាប់ច្រើនមែនទេណាមីស៊ីលតែអ៊ីរ៉ង់បដិសេធថានេះគឺជាការនិយាយមិនពិតនិយាយរឿងមិនពិតពីព្រោះអ៊ីរ៉ង់គឺក៏ដូចប្រទេសដទៃៗដែរចង់នៅគេហៅថាដោយមិនជ្រៀតជ្រែកការងារប្រទេសណាទាំងអស់ជាពិសេសសង្គ្រាមនៅអ៊ុយក្រែននេះអ៊ីរ៉ង់គាត់និយាយរបៀបហ្នឹងទេណាបាទព្រោះប្រិមិត្តជឿទេទៀតអាដ្រូនអាសាហ៊ីត113 131ហ្នឹងបោះណែណាមួយ
31នៅបោះណាមិនបោះអ៊ីរ៉ង់ហើយតាំងពីនោះមកនេះឲ្យ drone នឹងហោះទៅកំទេចបំផ្ទុះនៅអ៊ុយក្រែននឹងសឹងរាល់ថ្ងៃទៀត drone របស់អ៊ីរ៉ង់នឹងមីស៊ីលរបស់កូរ៉េនឹងហើយប្រហែលថ្ងៃមុននេះឃ្លាំងស្តុកមីស៊ីលរបស់កូរ៉េក៏ត្រូវកំទេចកូរ៉េនឹងជឿទេណាបាទយកអាមីស៊ីលទាំងកំភ្លើងទាំងក្របបែកអាហ្នឹងយកទៅស្តុកនៅឯប្រទេសរុស្ស៊ីដើម្បីបាញ់ទៅអ៊ុយក្រែនអ៊ុយក្រែនដឹងកន្លែងមានអីដាក់ឈុចអោះមកស្តុកនឹងទៅសំណាងល្អដែលបាញ់ទៅចំកន្លែងស្តុកមីស៊ីលរបស់កូរ៉េខាងជើងដែលដល់ទៅឲ្យប្រទេសរុស្ស៊ីបើមិនអញ្ចឹងទេអាចំនួនមកឃ្លាំងស្តុកដល់ធំហ្នឹងទៅបាញ់ទៅប្រជាជនអ៊ុយក្រែនហ្នឹងអានឹងកម្លាំងជាស្លាប់ប្រមាណអ្នកទៀតការដែលអ៊ុយក្រែនបាញ់ drone ទៅរាប់រយនេះបង្ហោះ drone ទៅរាប់រយហើយបំផ្ទុះនៅទីក្រុងមូស្គូបាននេះស្លាប់ប្រជាជនរុស្ស៊ីតែម្នាក់ទេណាទៀតតែបើរុស្ស៊ីបាញ់មកវិញស្លាប់មានមួយពេលនោះគឺស្លាប់10 20នាក់សំទោខាងទាហានសាលាយោធារបស់អ៊ុយក្រែនមួយហ្នឹងកំទេចគ្នាអស់ទៅ40នាក់ស្លាប់មកពេលណានោះថាសាលាយោធាអូខេយើងក៏អាវាបាញ់គ្នាទាហាននិងទាហានក៏តែប្រជាជននេះក្មេងនេះប៉ះស្លាប់រាប់សិបនាក់ហើយក្មេងបាននិយាយពីការពីសង្គ្រាមមកអញ្ចឹងអ្វីដែលអ៊ុយក្រែនបាញ់ទៅរុស្ស៊ីវិញនេះធ្វើទៅរុស្ស៊ីវិញនេះគឺជាការការពារខ្លួនជាការឆ្លើយតបហើយឲ្យលោកពូទីនគាត់គិតពិចារណាថាតើគួរបន្តទៅទៀតឬក៏ចរចាគ្នាពីនេះពីព្រោះប្រហែលថ្ងៃមុនឬក៏និយាយពាក្យចរចាយកមកលើកយកមកនិយាយហើយពី2សប្តាហ៍មុននេះអញ្ចឹងទេការបន្ថែមនៅទំមុនដែលឲ្យប្រជាជនរុស្ស៊ីទទួលដឹងឮថាទុកលំបាកវេទនារបស់ប្រជាជនអ៊ុយក្រែនមិនខុសពីហេតុការណ៍ដែល drone របស់អ៊ុយក្រែនចូលមកទីក្រុងមូស្គូនឹងឡើយទុកលំបាកវេទនាដូចគ្នាអញ្ចឹងឲ្យប្រជាជននេះលោកសេលស្គីគាត់ផ្ញើសារទៅប្រជាជនរុស្ស៊ីហើយថាប្រាប់លោកពូទីនថាឲ្យដកទាហានចេញពីអ៊ុយក្រែនទៅដីរបស់គាត់ទេរបស់ប្រជាជនអ៊ុយក្រែនទេត្រឡប់ទៅវិញទៅទៅកសាងប្រទេសទៅការពារប្រជាជនរបស់ខ្លួនទៅគ្មានអ្នកណាហ៊ានជ្រៀតជ្រែកលុកលុយរុស្ស៊ីទេបើរុស្ស៊ីមិនធ្វើពួកគេនេះអ្វីដែលលោកសេលេស្គីគាត់និយាយព្រោះរុស្ស៊ីព្រោះរុស្ស៊ីជាមហាអំណាចទី2លើពិភពលោកផ្នែកអាវុធយុទ្ធភកអ៊ុយក្រែនដឹងតាលោកសេលេស្គីគាត់និយាយចឹងថាអ៊ុយក្រែនដឹងហើយគ្មានអ្នកណាថ្លើមពាសមេឃនឹងហ៊ានទៅលុកលុយឆ្លៀតពីរុស្ស៊ីទេប្រសិនបើរុស្ស៊ីមិនធ្វើគេនោះមិនឆ្លៀតគេនោះអ៊ុយក្រែនគ្នាទម្រាំតែប្រឹងខិតខំប្រឹងប្រែងដើម្បីនឹងផលិតអាវុធខ្លួនឯងឥឡូវនេះខ្ញុំបាទមើលមិនទាន់តែសារពេលវេលាដល់ព្រឹកមិញខ្ញុំបាទឆែកព័ត៌មានមួយទៀតគឺថាផលិតបានរថក្រោះទៀតអ៊ុយក្រែននេះទេណាផលិតបានរថក្រោះទៀតហើយក្រុមការឧបត្ថម្ភរបស់លោកខាងលិចអញ្ចឹងជឿថាអ៊ុយក្រែនមានលទ្ធភាពនៅក្នុងការទប់ទល់ជាមួយនឹងរុស្ស៊ីដែលអ្វីដែលលោកសេលេស្គីគាត់និយាយជារឿយៗថានឹងទាញលោកពូទីនឲ្យចូលតក់ចោលចាមានន័យថាគាត់អត់ខ្លាំធំពេកមេដើម្បីនឹងទៅយករុស្ស៊ីទេតែគ្រាន់តែថាធ្វើដើម្បីឲ្យរុស្ស៊ីចូលតក់ចោចាពីព្រោះគាត់រំពឹងថាបើរុស្ស៊ីពិបាកធ្វើនឹងប្រជាជនធ្វើនឹងពិបាកវេទនីអញ្ចឹងដែរនេះដោយកន្លែងនេះទេណាបើមិនអាចវេទនីដោយអ៊ុយក្រែនមកប្រទេសនោះទេតែមូស្គូគឺត្រូវហើយអញ្ចឹងប្រជាជនមូស្គូគួរតែគិតហើយថាគាត់នៅសុកសុកសោះហេតុដូចម្តេចបានជាយកភ្លើងមកដាក់ផ្ទះអញ្ចឹងអញ្ចឹងលោកពូទីនអាចពិចារណាហើយហើយខុសសភាភាគច្រើនគឺជាប្រូលោកពូទីនហើយនោះសភារបស់រុស្ស៊ីក៏ប៉ុន្តែប្រជាជនអាចសនពោឬក៏អ្នកមានមហាសេដ្ឋីរបស់រុស្ស៊ីដែលនៅមូស្គូនោះគួរតែសនំពរថាលោកពូទីនប្រមមហើយចរចាទៅយើងក៏យករបស់យើងវិញមកក៏នៅប្រទេសរបស់យើងទៅគេគឺក៏នៅប្រទេសរបស់គេទៅវាចាប់ហើយកុំចង់លោបលន់ចង់បានដីរបស់គេពីព្រោះវាជាអតីតសហភាពសូវៀតមែនក៏ប៉ុន្តែវាចាប់អស់ហើយរឿងនោះគេមានអធិបតេយ្យភាពរបស់គេដែលទទួលស្គាល់ដោយអន្តរជាតិហើយរាប់ទសវត្សរ៍មកហើយដែលគេរស់នៅដោយសុខដុមរមនារុស្ស៊ីក៏រស់នៅដោយសុខដុមរមនាទើបតែថ្ងៃទី24នៅទីណាខែកុម្ភៈ2021ហ្នឹងរុស្ស៊ីចូលឆ្លៀតពៀនហ្មងអ៊ុយក្រែនទៅធ្វើឲ្យវាមានបញ្ហាកើតឡើងមកដល់ពេលនេះហើយក្នុងនោះអ៊ុយក្រែនខ្លួនឯងក៏មិនដែលថ្លើមពាសមេឃហ៊ានទៅប៉ះពាល់ដល់រុស្ស៊ីទេទោះបីជាមានការឆ្លៀតពៀនយកដីរបស់គ្នាបានដល់ទៅ 20% ហើយនោះក៏នៅតែការពារទប់ទល់2ឆ្នាំជាង
ទៅតែខែមុននេះទេទៀតដែលអ៊ុយក្រែននឹកឃើញថាទេមិនបានទេរបងនេះបើថាមិនលេងខ្លះទេមិនដាក់វិញទេប្រហែលជាអត់អាចនឹងនិយាយអីមួយគ្នាបានទេមានអីទៅបីទៀតយ៉ាងណាក៏ដោយមានខ្លួនលោកសេលេស្គីក៏ទៀតជាងលោកពូទីនយ៉ាងណាក៏ដោយក៏ដាក់ចារាវាយដែរដាក់ចារាវាយហ្មងឥឡូវក៏ដាក់ចារាវាយទៀតលោកធីរ៉ាថាឥឡូវនឹងសំណាញ់អាក្មេកនឹងគឺធ្លាយចូលដល់មូស្គូនេះបើបង្ហាញឲ្យឃើញថាអ៊ុយក្រែនក៏មានលទ្ធភាពនឹងធ្វើឲ្យរុស្ស៊ីរង្គើដែរទៀតប្រជាជនមូស្គូដេកមិនបានសម្រានមិនលក់ដោយសារតែទង្វើរបស់លោកពូទីនគាត់ឆ្លៀនពៀនទៅអ៊ុយក្រែននឹងឯងឥឡូវនេះអ្វីដែលសំខាន់នោះគឺអ៊ុយក្រែនបន្តទៅទៀតបន្តទៅទៀតដើម្បីនឹងធ្វើឲ្យលោកពូទីនដឹងថាភ្លើងវាក្តៅអញ្ចឹងភ្លើងវាក្តៅអញ្ចឹងតែយើងអត់ទាន់បានទទួលគេហៅថាទទួលប្រតិកម្មរបស់លោកពូទីនវិញទេថាតើការដែលអ៊ុយក្រែនធ្វើរបៀបនេះនឹងធ្វើឲ្យគាត់ក្តៅកាន់តែខ្លាំងឬមួយក៏គាត់មានប្រតិកម្មយ៉ាងដូចម្តេចបង្ហាញឲ្យឃើញថាសមត្ថភាពរបស់ពូទីនយ៉ាងម៉េចដែរទៀតទីណាបាទវាយអ៊ុយក្រែនចូលឆ្នាំទី3ហើយអត់ទៅមុខទៅក្រោយទេបានត្រឹមតែ 20% ហ្នឹងអ្នកដែលគ្រប់គ្រងអ៊ុយក្រែនខមមិនមកដាក់ខ្ញុំបាទថាអ៊ុយក្រែនខ្ទេចទីអស់ហើយនៅក្រាន់បាល់ទៀតអត់អីទេទៀតគេបាទអត់មានទៅក្រាន់បាល់ក្រាន់បាំងអីទេគឺសុំតែថាធ្វើយ៉ាងម៉េចឲ្យតែវាបញ្ចប់សង្គ្រាមឲ្យបានឆាប់ឆាប់ទៅតែប៉ុណ្ណឹងទេទៀតដល់យើងមើលឃើញមូលហេតុទាំងឡាយនោះអ្វីដែលវាកើតឡើងដែលលោកពូទីនគាត់បានបង្កហើយជាមូលហេតុហេតុផលដែលគាត់ចូលមកឆ្លៀតពៀតអ៊ុយក្រែនហ្នឹងយើងស្ដាប់មើលទៅវាមិនគួរធ្វើឲ្យប្រជាជនស្លាប់ដល់ប៉ុណ្ណឹងសោះនេះបើតាមតួលេខដែលខាងលោកខាងលិចអានឹងយើងថាកុំជឿពេកចោះវាជាងកន្លះលានអ្នកហើយកងទ័ពរុស្ស៊ីដែលស្លាប់នៅលើដីរបស់អ៊ុយក្រែនអានឹងគ្រាន់តែស្លាប់រីឯរបួសវិញក៏វាអត់អាចទៅធ្វើសង្គ្រាមបានវិញទេអត់អាចទៅសមរភូមិវិញបានទេដូច្នេះវាក៏បាត់បង់កំឡុងតបរបស់ខ្លួនដូច្នេះអ្វីដែលគាត់ប្រមូលបានជិតមួយលានអ្នកក្រោយនេះ300,000 3ដងនេះវាស្មើនឹង900,000បើគាត់ប្រមូលបានគ្រប់ទាំងអស់តបនឹងទៅណាអស់បើ900,000នៅឬក៏អស់តែ100,000ណាអស់តែ100,000ទេណាវានៅសល់800,000ដែរអូហូ800,000ដែរអធិរាជចាស់របស់គាត់មានទៀតច្រើនណាស់ទេណាហើយដូចម្តេចបានជារុស្ស៊ីអ៊ុយក្រែនដេកនៅគៀកនោះដែរបងប្អូនខ្លះជួអាចជួនោមនោះហ្នឹងតិចមានប្រពន្ធមានកូននៅនោះនៅដីរុស្ស៊ីនោះហៀបអ៊ុយក្រែនហើយដូចម្តេចបានជាប្រលូពូទីនអត់ប្រើកម្លាំងសមត្ថភាពអត់មានសមត្ថភាពដើម្បីនឹងទៅដេញទាហានអ៊ុយក្រែនចេញពីទឹកដីរបស់គាត់គាត់មានកម្លាំងដល់តែឆ្លៀនពៀនយកទឹកដីគេក៏ប៉ុន្តែអាទឹកដីខ្លួនឯងដែលបាត់បង់ទៅហ្នឹងអត់មានសមត្ថភាពអ្នកខ្លះឆ្លើយមកភ្លាមថាគេទុកឲ្យនៅសិនតិចបានគេក្តោគេខ្ចប់យកហ្មងបាទយើងក៏ចាំមើលដែរទេណាបាទយើងក៏ចាំមើលដែរតើតើវាដូចអ្វីដែរអ្នកមួយចំនួនបានលើកឡើងដែររអត់ថានឹងខ្ចប់នៅពេលក្រោយចង់ខ្ចប់មិនខ្ចប់វាអត់សំខាន់សម្រាប់យើងទេក៏ប៉ុន្តែយើងមើលហេតុការណ៍ដែលអ៊ុយក្រែនធ្វើរបៀបនេះធ្វើឲ្យលោកពូទីនគិតវាដេកមិនស្រួលដូចពីកាលដែលអ៊ុយក្រែនមិនទាន់លុកលុយចូលដីរុស្ស៊ីហើយកាន់តែដេកមិនស្រួលទៀតហើយនៅពេលដែលដ្រូនរបស់អ៊ុយក្រែនរាប់រយគ្រឿងចូលទៅទីក្រុងមូស្គូតាមព័ត៌មាននិយាយថាអ្នកខ្លះសន្និដ្ឋានថាជិតអស់ហើយអ៊ុយក្រែនខ្ញុំបាទជឿថាអ៊ុយក្រែននៅមាននៅមានមីស៊ីលនៅមានហើយឥឡូវនឹងមីស៊ីលរបស់អ៊ុយក្រែនបានទៅដល់5-600គីឡូហើយទេណាមីស៊ីលរបស់អ៊ុយក្រែនវាអាចថាមីស៊ីលរបស់លោកខាងលិចរួចហើយដូរខោដូរអាវអានេះក៏ថាបាទទៀតណាយកមកខោអាវរបស់លោកខាងលិចទៅដល់មកដល់អ៊ុយក្រែនដូរខោដូរអាវចេញទៅនេះដាក់ឈុចទៅណាអានឹងក៏អាចថាបាទនេះប្រសិនថាអ៊ុយក្រែនចរចាសុំលោកខាងអាមេរិកហ្នឹងលោកជូ Biden